សំឡឹងម៉ែគេតែបាត់ម៉ែខ្ញុំអោអ្នកម្ដាយភីរំកូននឹកណាស់រសៀលទុនទេពមេឃមីស្រឡះសូរិយាលិចរះបាត់ម៉ែទៅណាអោកម្មលិខិតកម្រិតម្ដាយខ្ញុំ ពីតូចដល់ធំខំថែរក្សាតម្លៃនៃមនុស្សគុណធម៌ចរិយាហាត់ពួតវាសនាឲ្យកូនខិតខំអំណាចនិស័យនាំខ្ញុំជួបម៉ែលោកខិតខំថែប្រដៅអប់រំសូរស័ព្ទវាចាលន់លឺរងំបដិចម៉ែទុកធំឆាប់ឃ្លាតចាក់ឆ្ងាយសំឡឹងមើលមេឃដេកនឹកដើរនឹក សំឡឹងមើលទឹកនឹករូបអ្នកម្ដាយហេតុម្ដេចក៏កម្មនឹងប្តៅក្រហាយអាសូររូបកាយម៉ែដេកស្ដុំស្ដឹងអ្នកម៉ែមានឈ្មោះព្រះរស់នៃកូនឥឡូវម៉ែសូនប្រែស្ងាត់បាត់ឈឹងវាលវត្តសង្សារឯណាដំណឹងសុខទុក្ខមិនដឹងថាម៉ែយ៉ាងណា សំឡឹងមុខម៉ែខ្សែថ្មីស្រទន់បង្កប់ព្រះគុណធ្ងន់ដោយមេត្តា សំណក់នៃចិត្តកូនរស់ឈឺផ្សាខឹងស្អប់វាសនាចាខុសទំនងម៉ែសែនល្អណាស់ម្ដេចឆាប់ចាក់ចេញទុកមโนតោមនិញទុកពេញបេះដូងឯណាផ្លូវបនមិនជួយយឹតយោងរក្សាខំក្រងឲ្យម៉ែផុតគ្រោះម៉ែអើយម៉ែខ្ញុំមិនសមចាក់ចេញទឹកធ្មេញហូររលេញរលឹកនឹកឈ្មោះនឹកដល់គុណធម៌សែនល្អពីរោះនឹកគុណកិត្តិយសរំរស់សបាយកូនហូរទឹកធ្មេញព្រោះដេកនឹកម៉ែនឹកវាលស្រូវស្រែនឹកខែទាំងឡាយរដូវបុណ្យទានមានមុខអ្នកម្ដាយឯណារូបកាយកូននឹកអ្នកណាស់នឹកដល់ផលស្រូវច្រូតកាត់ថ្មងថ្មីម៉ែបូតនឹងដីថ្មើរផ្ញើកូនឯផ្ទះអង្គក្រអូបអន្ទូលឈ្ងុយណាស់សូរិយាភ្លឺច្បាស់ដោះកូនឲ្យឆៃទឹកដូងចេកទុំនិងទឹកអំបុកម៉ែលើកទំនុកបំពេថ្នមបីពេលនេះបាត់ម៉ែបាត់ទាំងអ្វីអ្វីជីវិតឥតន័យរស់ទាំងខ្លោចផ្សានៅក្នុងលោកនេះនរណាចង់ស្លាប់ចង់រស់ឈឺចាប់កំព្រាឯកាទំនុកទំនួញនៃក្មេងកំព្រាបានត្រឹមសោកានរណាអាចយល់សូមបុណ្យកុសលដែលកូនបានសាងក្តីល្អគ្រប់យ៉ាងចូលកើតមានដល់ដួងប្រលឹងម៉ែកំប្រែអំពុលសោយសុខមគ្គផលនិព្វាននាយហងសូ